បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់បាទថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយតែនឹងចូលទៅមេរៀនថ្មីមួយទៀតទាក់ទងនឹងវិធីចែកប្រភេទនិងប្រភេទហើយដែលយើងនឹងអនុវត្តទៅលើលំហាត់អញ្ចឹងមុននឹងឈានទៅដល់អនុវត្តនៅទៅលើលំហាត់យើងក៏សូមរំលឹកទៅលើវិធាននៃការចែកប្រភេទនិងប្រភេទបន្តិចសិនអញ្ចឹងដើម្បីចែកប្រភេទនិងប្រភេទគេត្រូវយកប្រភេទទី1គុណនឹងចម្រាស់នៃប្រភេទទី2អញ្ចឹងបងប្អូនត្រូវចាំឲ្យច្បាស់នៅវិធាននេះដើម្បីងាយស្រួលក្នុងការអនុវត្តទៅលើលំហាត់អញ្ចឹងនៅក្នុងវិធាននេះយើងមានពាក្យមួយដែលសូមឲ្យយើងយល់ដែរគឺចម្រាស់អញ្ចឹងចម្រាស់ហ្នឹងគឺជាអ្វីតើចម្រាស់នៃប្រភេទគឺជាអ្វីបាទតោះអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងលោកគ្រូមានប្រភេទ5ភាគ6អញ្ចឹងកាលណានិយាយអំពីចម្រាស់យើងទៅជា6ភាគ5អញ្ចឹងគឺយើងបដូរភាគយកទៅជាភាគបែងហើយភាគបែងទៅជាភាគយកវិញនេះឯងដែលគេហៅថាចម្រាស់ប្រភេទ7ភាគ8អញ្ចឹងតើចម្រាស់7ភាគ8ទៅជាប្រមាណវិញអញ្ចឹងចម្រាស់នៃ7ភាគ8គឺទៅជា8ភាគ7អញ្ចឹងយើងត្រូវស្គាល់ចម្រាស់នៃប្រភេទនេះឲ្យបានច្បាស់ដើម្បីនៅពេលដែលយើងធ្វើប្រមាណវិធីចែកដែលតាក់ទងទៅនឹងវិធានរបស់យើងគឺយើងយកប្រភេទទី1គុណនឹងចម្រាស់នៃប្រភេទទី2តោះអញ្ចឹងយើងចូលទៅមើលលំហាត់យើងបន្តិចចឹងលំហាត់កចឹងគឺមានប្រភេទ4ភាគ11ចែកនឹង3ភាគ42អញ្ចឹងនៅក្នុងវិធានយើងគេថាដើម្បីចែកប្រភេទនិងប្រភេទគឺយើងអ្នកយកប្រភេទទី1នេះគុណនឹងចម្រាស់នៃប្រភេទទី2អញ្ចឹងប្រភេទទី1យើងគឺ4ភាគ11ប្រភេទទី2យើងគឺ3ភាគ42អញ្ចឹងដល់ពេលដែលយើងធ្វើការចែកគឺយើងត្រូវរក្សាប្រភេទទី1យើងនេះឲ្យនៅដដែលគឺ4ភាគ11ហើយយើងយកទៅគុណនឹងចម្រាស់នៃប្រភេទទី2អញ្ចឹងចម្រាស់នៃប្រភេទទី2យើង3ភាគ42ទៅជា42ភាគ3វិញអញ្ចឹងយើងបាននេះអញ្ចឹងប្រភេទទី1គឺ4ភាគ11ដដែលប្រភេទទី2យើងត្រូវបដូរទៅជាចម្រាស់អញ្ចឹងដើម្បីចែកប្រភេទនិងប្រភេទគឺយើងយកប្រភេទទី1នេះគុណនឹងចម្រាស់នៃប្រភេទទី2អញ្ចឹងយើងគុណមក4 2ដង8 4 4ដង16ខាងក្រោម11គុណនឹង3ស្មើនឹង33អញ្ចឹងយើងបាន168ភាគ33អញ្ចឹងបើសិនជាប្រភេទនេះអាចសម្រួលបានយើងសម្រួលបើសម្រួលមិនបានទេយើងទុកវានៅប៉ុណ្ណឹងចុះឥឡូវលោកគ្រូសាកមើលតើប្រភេទរបស់យើងនេះអាចសម្រួលបានឬទេអញ្ចឹងលោកគ្រូបូកមើលភាគយកនេះ1 + 6 7 7 + 8 15អញ្ចឹងមានថា15អាចចែកដាច់នឹង3 3 + 3 6 6អាចចែកដាច់នឹង3ដែរអញ្ចឹងមានថាប្រភេទរបស់យើងនេះអាចសម្រួលនឹង3បានអញ្ចឹងយើងយកភាគយកចែកនឹង3ហើយភាគបែងក៏ចែកនឹង3ដែរអញ្ចឹងយើងបាន168ចែកនឹង3បាន56 33ចែកនឹង3យើងបាន11អញ្ចឹងយើងអាចសម្រួលប្រភេទយើងបន្តទៀតបានអញ្ចឹងលំហាត់ខអញ្ចឹងលោកគ្រូមានប្រភេទ9ភាគ20ចែកនឹង4ភាគ30អញ្ចឹងនៅក្នុងវិធាននៃការចែកលេខចែកប្រភេទរបស់យើងគឺយើងយកប្រភេទទី1នេះគុណនឹងចម្រាស់នៃប្រភេទទី2អញ្ចឹងប្រភេទទី1របស់យើងគឺទុកនៅដដែលហើយប្រភេទទី2របស់យើងទៅជាចម្រាស់នេះអញ្ចឹងយើងយកប្រភេទទី1គុណនឹងចម្រាស់នៃប្រភេទទី2អញ្ចឹងយើង9ភាគ20គុណនឹង30ភាគ4អញ្ចឹងយើងគុណមក9គុណនឹង30នេះ9 0ដង0 9 3ដង27អញ្ចឹងយើងបាន207អញ្ចឹង4 2ដង4 0ដង0 4 2ដង8អញ្ចឹង20គុណនឹង4ស្មើនឹង80អញ្ចឹងយើងបាន207ភាគ80
ចឹងលេខនេះក៏ទុយខាងចុងលេខ0អញ្ចឹងយើងអាចសម្រួលវានឹងប៉ុន្មានបានគឺអាចចែកដាច់នឹង5អញ្ចឹងយើងយកភាគយកចែកនឹង5ហើយយកភាគបែងចែកនឹង5ដែរអញ្ចឹងយើងបាន54ឃើញ27ចែកនឹង5បាន5 5ដង25សល់27នៅសល់2លាក់0បាន20យើងបាន4អញ្ចឹង270ចែកសម្រួលនឹង5ឬហៅថាចែកនឹង5បាន54 80ចែកនឹង5យើងបាន16អញ្ចឹងនៅក្នុងការដោះស្រាយប្រមាណវិធីចែកប្រភេទបងប្អូនត្រូវចាំថាដើម្បីចែកវាគឺយើងត្រូវយកប្រភេទទី1គុណនឹងចម្រាស់នៃប្រភេទទី2ហើយបើប្រភេទណាអាចសម្រួលបានយើងសម្រួលវាឲ្យតូចចឹងនៅក្នុងថ្ងៃនេះមេរៀនរបស់យើងទាក់ទងនឹងប្រមាណវិធីចែកប្រភេទនៅប្រភេទមានតែប៉ុណ្ណេះចឹងបើបងប្អូនមិនទាន់យល់ច្បាស់បងប្អូនអាចមើលវីដេអូនេះពីដើមដល់ចប់ម្ដងទៀតរួចហើយបងប្អូនអាចសាកល្បងធ្វើនៅលំហាត់នៅក្នុងសៀវភៅដូចខ្លួនឯងហើយបងប្អូនក៏ត្រូវចាំនៅវិធាននៃការចែកប្រភេទនិងប្រភេទនេះឲ្យបានច្បាស់ផងដែរចឹងបាទចឹងសូមអរគុណចំពោះការតាមដានវីដេអូរបស់លោកគ្រូចឹងបើមានចម្ងល់អីបងប្អូនអាច comment នៅក្រោមវីដេអូរបស់លោកគ្រូបាទសូមអរគុណ